ហើយដាក់ color pink pink ណា។ ឲ្យ color pink pink អឺអឺអឺស្អាតបាត់ហើយ។ ទូយ៉ាហើយនាំកូនចែធ្វើអីទៀតអីហ្នឹង? តែឥណ្ឌាចាថ្ងៃមុនគេអ៊ំពូមិញសរសើរខ្ញុំថាតែឥណ្ឌាស្អាតសឹងអីឡើយខ្ញុំនាំបងអូនតែងដែរ។ អូយបានហើយថ្ងៃក្រោយចង់ធ្វើអីធ្វើអីបែកអីម្នាក់ឯងទៅកុំយកអូនអូនទៅជាមួយ។ បងអូនហាត់អីហងអូនស្អាតសងំឲ្យខ្ញុំធ្វើខ្លួននេះដឹងសងំ។ អឺចិត្តតែកទូចឯងឲ្យគ្នាធ្វើអីគ្នាចេះធ្វើតាមហ្នឹងហើយមកគ្នាស្ដាប់យើងទៅដោកអាវដោអីចេញទៅលាងមុខលាងអីចេញទៅខ្មាស់គេ។ ចាយ៉ាងខ្ញុំទៅណាចិត្តក្តៅមកចាំខ្ញុំលេងសូហ្មងអូនឲ្យចាញ់មើល។ ចេះរាំទៀតទៀត? ចា។ អូយកទូចឯងខ្លះតែរាំចេញមកខ្មាស់គេទេលោកអើយ។ ម៉ែកុំតាំងខនចាំមើលអូនរាំសិន។ តើតើឥឡូវទៅរាំហើយតោះចង់ដឹងមើលថាវាមិនវិញតើឥឡូវតើតើតាមចិត្តហ្មងតើ។ तेरी मेरी मेरी तेरी कहानी है मुश्किल दो लफ्जों में। कभी कोई मुझसे न कहे, oh my darling, I love you, oh បានហើយទៅខ្មាស់ខ្មាស់ឥណ្ឌាទៅឥណ្ឌាឃើញខ្មាស់ឥណ្ឌាទូតនាំបងទៅដោកអាវលមុខចេញទៅ។ អើយម៉ាក់ជួយយកអូនញ៉ាំងសិនខ្លាំងណាស់។ អូមកកណា។ អូយញ៉ាំកាំឆ្លៀតញ៉ាំកាំមីទៀតកូនណាកូនម៉ាក់ប្រាប់ណាថ្ងៃក្រោយបើកូនឯងចង់តែងខ្លួនស្អាតអីក៏ដោយណាកូនឯងចាំចាំម៉ាក់ធ្វើឲ្យណាកូនឯងកុំស្ដាប់ម៉ាក់អំទូចលឺអត់? ចា។ អឺចេះស្ដាប់ចឹងល្អថ្ងៃក្រោយកុំចេះតែតាមម៉ាក់អំទូចចាមើលម៉ាក់អំទូចធ្វើខ្លួនកូនឯងមិនចឹងឃើញអត់គេមើលមកគេសោចកូនណា។ ចាហ្នឹងមិនឥណ្ឌាឥណ្ឌាដែរតែឥណ្ឌាបែបអ្នកក្របែបអ្នកអត់មានលុយទេចាកាត់កាត់អាហ្នឹង។ តើតើឥឡូវទៅដូកអាវចេញទូទៅទៅយកបងទៅលឿនដូកអាវដូកអីលុបមុខໄວចេញនេះឥណ្ឌាស្អីអញទៀតហើយលោកហើយលោកបាច់ទេណា។ ចាយ៉ាងជួយខ្ញុំផងណា។ ម៉េច? ប្តីខ្ញុំមានស្រី។ មានស្រីមែន? អឺវាមាន ទួយចាប់បានច្បាស់អត់? មែនណាខ្ញុំចាប់បាន chat វាលេងមួយគ្នាវាទៅជួបគ្នាវាទៅស៊ីអីមួយគ្នាទៀត។ អាហ្នឹងមិនចេះតែនិយាយណាទូតមានផតាំងច្បាស់លាស់ប្តីប្រពន្ធណា។ អត់និយាយទេខ្ញុំនិយាយមែនតើខ្ញុំចាប់បានមួមហ៎។ ហើយចុះឥឡូវវាទៅណា? គេទៅធ្វើការបាត់ហើយគេអត់រវល់មួយខ្ញុំទេពេលខ្ញុំសួរនាំគេទៅថាស្រីហ្នឹងនៅណាអីនៅណាគេថាកុំរករឿងកុំចេះដឹងរឿងគេច្រើនពេកគេថាបាក់ពេកឡើងគ្នាហ្មងង ឥឡូវអត់ទេចាយអត់ទេក្តៅ ចាយ ចាយចង់ទៅរកវាហ្មងមកឥឡូវជូនចាយទៅតោះទៅមកចាយ។ អត់ទេខ្ញុំដេកយល់សប្តា ស្អីគេ? ខ្ញុំដេកយល់សប្ឃើញវាមានស្រី។ ហើយកទួយឈួតអស់ហ្នឹង? អាខ្ញុំដេកយល់សប្ឃើញវាមានស្រីវាទៅជួបគ្នាវាទៅស៊ីអីមួយគ្នា។ កទួយកទួយកទួយឯងកុំឈួតនឹងងប់ងល់រឿងយល់សប្យល់សប្ណាជួនកាលវាដូចការយល់សប្ជួនកាលវាមិនដូចយើងមិនឈួតនឹងយល់សប្ចឹងកទួយ។ យល់សប្ណាក៏ដូចជាការប៉ັດដែរចាខ្ញុំប្រាប់ចាអញឲ្យចាអញជួយទប់ស្កាត់ឲ្យខ្ញុំមកហើយណា។ អញ្ចឹងបើយើងបារម្ភខ្លាចប្តីមានស្រីយើងត្រូវចេះថែខ្លួនត្រូវរឹងមាំណាយកយកទៅលាបយកទៅប្រើថែខ្លួនហើយរឹងមាំ។